ដែលឡែកនៅក្នុងវីដេអូនេះខ្ញុំលើកយកទ្រឹស្ដី1%ហ្នឹងមកបកស្រាយលម្អិតហើយយើងនឹង apply ទ្រឹស្ដីហ្នឹងទៅក្នុងកិច្ចការងារប្រចាំថ្ងៃរបស់យើងមិនថាជាការរៀនមិនថាជាការងារមិនថាជាការហាត់ប្រាណថាជាការដាក់គោលដៅក្នុងការធ្វើអ្វីមួយគឺយើងអាចអនុវត្តទ្រឹស្ដី1%ហ្នឹងទៅក្នុងកិច្ចការដែលយើងធ្វើហ្នឹងហើយយើងនឹងមានភាពរីកចម្រើនដោយទៅនឹង business នៃការអនុវត្តឲ្យទទួលបានជោគជ័យដែរជាជំហានដំបូងគឺយើងត្រូវយល់ពីconceptនៅក្នុងទ្រឹស្ដី1%ហ្នឹងតើ1%ហ្នឹងសំដៅទៅលើអ្វីហើយវាមានន័យបែបម៉េចជាដំបូងដើម្បីឲ្យយើងស្វែងយល់កាន់តែច្បាស់នៅទ្រឹស្ដី1%ហ្នឹងគឺខ្ញុំមាន3ចំនួនដើម្បីឲ្យអ្នកនរគ្នាធ្វើការប្រៀបធៀបទី1គឺ1សេគុណ365ទី2គឺ 1.01សេគុណ365និងទី3គឺ 0.99 ស្វ័យគុណ365អញ្ចឹងក្នុងចំណោមចំនួនទាំង3ហ្នឹងគឺវាជាបែបអនុគម exponential ដែលមានគោលខុសគ្នាហើយស្វ័យគុណវាគឺ365ដូចគ្នាចំពោះ1សេគុណ365គឺយើងមិនចាំប្រើកាសចូលទេយើងអាចដឹង1សេគុណហ្នឹងក៏នៅតែមួយដែរតែ like 1.01សេគុណ365យើងចុចកាសចូលទៅនឹងឃើញថា 1.01សេគុណ365នឹងឃើញតម្លៃវាគឺ 37.78ដោយ like បើសិនជាខ្ញុំយក 0.99 ស្វ័យគុណ365វិញគឺមានតម្លៃ 0.025 តែយើងអាចសរសេរក្រុមកាត់ទិសទីខ្ទង់គឺ 0.03 អញ្ចឹងនៅពេលដែលយើងបានតម្លៃនៃចំនួនទាំង3ហ្នឹងហើយយើងនឹងធ្វើការប្រៀបធៀបរវាង 1.01 ស្វ័យគុណ365 1ស្វ័យគុណ365និង 0.99 ស្វ័យគុណ365ជាសង្កេតឃើញថាតើចំនួន3ខាងលើហ្នឹងតើចំនួនមួយណាដែលមានតម្លៃធំជាងគេនៅកណ្ដាលគេនិងតម្លៃតូចជាងគេអញ្ចឹងខ្ញុំនឹងបកស្រាយលម្អិតបន្ថែមទៀតនៅចំនួនទាំង3ហ្នឹងបើសិនជាខ្ញុំយកលេខ1លេខនៅកណ្ដាលគេហ្នឹងបូកថែម 1% នៃខ្លួនវាមានន័យថាយក1បូកឲ្យ 0.01 គឺមានតម្លៃ 1.01 ហើយបើសិនជាយើងតម្លើងវាស្វ័យគុណទៅយើងនឹងឃើញថាយើងគ្រាន់ថែមតែ 1% ទៅលើលេខ1ទេតែស្វ័យគុណ365តម្លៃរបស់វាបដូរពី1ទៅជា 37.78 ហើយបើសិនជាខ្ញុំដក 1% ទៅលើលេខ1មានថាខ្ញុំយក1ដកឲ្យ 0.01 ខ្ញុំនឹងបានតម្លៃ 0.99 ហើយខ្ញុំបំពាក់ស្វ័យគុណ365ដដែលទៅតម្លៃលេខដែលខ្ញុំទទួលបានគឺ 0.03 បើសិនជាយើងសង្កេតឲ្យស៊ីជម្រៅយើងសង្កេតឃើញថាយើងថែមតែ 1% ឬក៏យើងដកតែ 1% តម្លៃលេខរបស់វាគឺមានតម្លៃខុសគ្នាខ្លាំងមែនទែនហើយចំណុចពិសេសមួយទៀតនៅក្នុងការវិភាគចំនួនទាំង3ហ្នឹងគឺស្វ័យគុណ365អ្នកគ្នាអាចសម្គាល់ថាតើស្វ័យគុណ365ហ្នឹងសំដៅទៅលើអ្វីគឺសំដៅទៅលើចំនួនថ្ងៃក្នុងមួយឆ្នាំរបស់យើងគឺមួយឆ្នាំយើងមានចំនួន315ថ្ងៃគឺយើងអាចធ្វើការប្រៀបធៀបថាបើសិនជាខ្លួនយើងរាល់ថ្ងៃកំពុងតែជាលេខ1បើសិនយើងអត់មានការវិវត្តអត់មានការពង្រឹងសមត្ថភាពរបស់យើងឬក៏អត់មានការបាត់បង់ការខាត់ថយនៅសមត្ថភាពរបស់យើងនោះក្នុងមួយឆ្នាំពេញហ្នឹងមួយឆ្នាំខាងមុខហ្នឹងគឺយើងនៅតែខ្លួនយើងដដែលទេអត់មានការចម្រើនអត់មានការថមថយប៉ុន្តែបើសិនជាយើងប្រឹងបន្ថែមពង្រឹងសមត្ថភាពរបស់យើងត្រឹមតែ 1% ក្នុងរយៈពេលមួយឆ្នាំហ្នឹងគឺយើងនឹងមានសមត្ថភាពកើនជាងមុនរហូតដល់37ដងប៉ុន្តែផ្ទុយមកវិញបើសិនជាយើងអត់ពង្រឹងសមត្ថភាពយើងហើយកាន់តែធ្វើសកម្មភាពណាដែលប៉ះពាល់ទៅដល់សមត្ថភាពរបស់យើងកាន់តែថមថយនោះនៅពេលដែលរយៈពេលមួយឆ្នាំពេញ315ថ្ងៃហ្នឹងលទ្ធផលវានឹងដូចទៅនឹងចំនួន 0.99 សេគុណ315អញ្ចឹងនៅក្នុងទស្សនវិជ្ជាមួយហ្នឹងគឺខ្ញុំចង់ឲ្យអ្នកនរគ្នាធ្វើការវិវត្តក៏ដូចជាពង្រឹងសមត្ថភាពខ្លួនឯងបង្កើនភាពរីកចម្រើនសម្រាប់ខ្លួនឯងត្រឹមតែ 1% បានពីមួយថ្ងៃទៅមួយថ្ងៃ 1% ពីមួយថ្ងៃទៅមួយថ្ងៃ 1% នោះយើងនឹងទទួលបានការរីកចម្រើនច្រើនទៅលើសមត្ថភាពរបស់យើងមិនថាការរៀនមិនថាការងារមិនថាការធ្វើលំហាត់ប្រាណឬក៏ការ challenge មួយសម្រាប់ខ្លួនឯងទេឥឡូវខ្ញុំនឹងបញ្យល់លម្អិតបន្ថែមទៅលើការអនុវត្តទ្រឹស្ដីមួយហ្នឹងគឺថាយើងរៀនមួយថ្ងៃ8ម៉ោងអញ្ចឹងយើងបំលែងទៅនាទីទៅមួយថ្ងៃគឺយើងរៀន480នាទីអញ្ចឹងយើងអនុវត្ត 1% នៃ480នាទីគឺវាមានតម្លៃប្រហែលនឹង5នាទីបើសិនជាអ្នកនរគ្នារៀន8ម៉ោងក្នុងមួយថ្ងៃអញ្ចឹងអ្នកនរគ្នាcònរៀនថែម8ម៉ោង5នាទីបន្ថែមទៀតក្នុងមួយថ្ងៃហ្នឹងមានថាចំណាយពេល5នាទីរៀនអីដែលថ្មីរៀនអីបន្ថែមតិចតិចតាមមួយថ្ងៃទៅមួយថ្ងៃទៅមួយថ្ងៃហ្នឹងនោះអ្នកនរគ្នានឹងទទួលបានលទ្ធផលខុសប្លែកពីអ្វីដែលអ្នកនរគ្នាធ្លាប់ធ្វើពីមុនមកហើយ